ក្រោយឃើញពូម្នាក់នេះកាន់ស្រាក់យកទៅវត្តស្រាប់តែចែកដានាក៏បានដាក់ប្រមាណមួយថាបងប្អូនជាទីគ្រប់រອບអានបងប្អូនមើលទៅកោអាវនឹងការស្លៀកពែរបស់គាត់គាត់ពិតជាអត់ប៉ុន្តែចិត្តរបស់គាត់ច្រះថ្លាទោះបីជាគាត់អត់យ៉ាងណាក៏ដោយក៏គាត់នៅតែធ្វើបន់ធ្វើទៀនដោយកាន់ស្រាក់ដាក់បាយសំឡងនិងយកទៅវត្ត ដើម្បីប្រគិនប្រសង់ដែលគំពងតែនៅវត្តរៀបចំធ្វើបុណ្យទៀនថ្ងៃកាន់បិណ្ឌផងដែរយ៉ាងណាក៏ដោយបរិខខាងលើនេះគំពងតែត뚜បានក្នុងការកោតសរសាយយ៉ាងខ្លាំងទូបីជាការស្លៀកពាក់របស់គាត់និងស្ថានភាពជីវភាពរបស់គាត់មិនសូវល្អប្រសើរ ពន្តែកល្យបងរបស់គាត់ពុតជាធំធេងនេះហើយគឺជាកម្លាំងទឹកបតិនិងកម្លាំងទឹកចិត្តដ៏ថ្លៃថ្លានិងធំធេងបំផុតដោយទៅប្រមៗគ្នាទាំងជាតិទាំងកាយទាំងបេះដូងនិងកម្លាំងសទ្ធានេះគឺជាការធ្វើបុណ្យបែបនេះទូទៅបានបុណ្យច្រើនណាស់រហូតដល់ចៃត្រីណានាគាត់កោតសរសើរយ៉ាងខ្លាំងចំពោះកម្លាំងទឹកបតិរបស់បងប្រុសរូបនេះផងដែរ ដូចនៅកម្មល្អប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តទៀតក្រោយឃើញពូម្នាក់នេះកាន់ស្រាក់យកទៅវត្តស្រាប់តែធ្វើឲ្យអ្នកស្រីត្រីដាណារំភើបចិត្តយ៉ាងខ្លាំងបើយោងទៅតាមប្រពុទ្ធពីលោកស្រីត្រីដាណាបានបង្ហោះសារបែបនេះថាចិត្តច្រាសថ្លាបរិសុទ្ធទូមិនសូវបានរੂកសម្បត្តិ มันមានទ្រពចំណេះដឹងមិនច្រើនដូចគេតែលោកពូចង់ធ្វើសេចក្តីល្អដូចជាមួយនឹងអ្នកតន្ត្រីដែរគរុបទឹកចិត្តនឹងជួនពោឲ្យលោកពូជួបតែរឿងល្អល្អក្នុងជីវិតរបស់លោកពូខ្ញុំចូលចិត្តការតស៊ូនឹងមានទឹកចិត្តល្អស្មោះត្រង់បែបនេះគេបង្ហោះសាសថាគាត់នៅខេត្តកំពង់ស្ពឺខ្ញុំនឹងឲ្យគេយកសម្លៀកបំពាក់ល្អល្អនិងថាវិកា មួយចំនួនយកទៅជូនលោកពូដើម្បីបានធ្វើបន្ទានឲ្យបានកាន់តែច្រើនដោយចំណោព័ត៌មាននេះមានប្រណាំងដើម្បីទៅទស្សនានៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like